ឲ្យម៉ែតិចតិជុំឲ្យម៉ែអាយុវែងសុខភាពល្អណាម៉ែណាឆ្នាំថ្មីហ្នឹង អឺអរគុណណាកូន មកឯងបងហើយនៅ អីចុះថៃឯងចាំមួយផ្លែតមើល មួយផ្លែតបងឯងនឹងប្រហែលម៉ោងទៀត មួយប្រញាប់ទៅណា ខ្ញុំប្រញាប់ទៅស្រង់ព្រះឲ្យម៉ែខ្ញុំដែរ អេចុះបងមកចុះមកស្រង់ទាំងអស់គ្នាមកវាមិនឆាប់ហើយ ខ្ញុំមិនចុះទេឆ្នាំមុនទៅស្រង់ព្រះឲ្យម៉ែខ្ញុំបងឯងមិនចុះពីឡានដែរហ្នឹង អេដូចគុំគួនសងសឹកគ្នារហូតមកប្តីប្រពន្ធរស់នៅតែអញ្ចឹងសុកអាធ្វើឲ្យស្មើភាពចឹងហីបងឯងធ្វើអីដាក់ខ្ញុំបានខ្ញុំក៏ធ្វើដាក់វិញបានដែរ ណែគេមើលមកសមណាស់ហើយធ្វើអញ្ចឹងមួយចាំឡានអញ្ចឹងហើយបងឥឡូវស្រង់ព្រះអញ្ចឹងនេះ អាកូនបកើតនោះស្រង់ព្រះម៉ែអញ្ចឹងទៅរួចដល់ទៅពេលអាកូនប្រសានៅក្នុងឡានបខំទាបញ្ញាប់ទៅផ្ទះហើយជប់ឲ្យចេញមកស្រង់ទាំងពីរនាក់បានបនដូចគ្នាទៅវាថៃអូអីហើយស្រង់ព្រះបាញ់សយោម៉ែដូចលៀងធុងតកមួយយ៉ាងរបស់គេណា អើយកូនណាយកូនប្តីប្រពន្ធបើអង្គុយតែសងសឹកគ្នាទៅវិញទៅមកអាមួយខឹងអាមួយខឹងដែរអញ្ចឹងហើយគុំគួនគ្នាអញ្ចឹងហើយការបានចប់ហាការបានចប់មកឥឡូវកូនឯងចុះមកបើមិនស្រោចទឹកឲ្យម៉ែទៅក៏ហីទៅណាមិនឲ្យហូបបាយហូបទឹកឲ្យចាំទៅស្រុកចុះម៉ែមិនថាអីទេ ចាគង់តែម៉ែនិយាយបើម៉ែអត់និយាយខ្ញុំចុះទេ ទៅលើតមកអញ្ចឹងទៀត កូនឯងនឹងកូនណាស់ដែរ ព្រមតាំងកដាថ្ងៃហ្មង តែចង់ចបាយតែកដាយប់មកមួយងើបឡើងរងក៏រងដែរឲ្យតែថាចង់ចបាយ ហើយកូនចៅយាយមកថ្ងៃណាក៏អត់មកលេង អូណាអត់ខ្វល់ទេអារឿងកូនចៅហើយចង់មកមកទៅហើយមកមកក៏ហីទៅអត់ខ្វាយខ្វល់ជាមួយឯងចបាយអញ្ចឹងតែខ្លួនឯងអញ្ចឹងទៅ កូនចៅយាយអត់ព្រមមកជូនលុយជូនកាក់ឲ្យស្រងប្រាក់អីឲ្យយាយហ៎ អូយមិនតែខ្វល់ទេហើយចង់ជូនជូនឯងជូនអត់ទៅមិនមែនដូចអាអ្នកខ្លះគ្រាន់តែកូនមកមួយទឹកឲ្យទៅធ្វើឯងចូលអែនអនអីណាមួយឆ្នាំ365ថ្ងៃមួយខ្លួនឯងមក364ថ្ងៃបានមួយថ្ងៃទៀតមួយបានអីចាំបាច់បកាច់បកិនឲ្យវាទៅមកមកស្រង់ប្រាក់អីស្អីទេ ចង់និយាយរៀមដាម៉ែខ្ញុំមែន ទេអញមិនថាឲ្យម៉ែឯងទេអញគ្រាន់តែចេះតែនិយាយ ឮល្បីថានិយាយមានដីច្រើនកន្លែងនេះ នេះអញប្រាប់ហើយមិនអួតទេគ្រាន់តែដីអញ7កន្លែង ឥឡូវលក់អស់ហើយឬក៏មិននិយាយ លក់អស់6ឯងនៅតែមួយទៀតឆ្នាំក្រោយលក់ឯងអាមួយនឹងទៀតមេចបាយគិតទៅពីចបាយឯងចាស់ឲ្យទៅខ្វល់អីទេ អញទុកចែកកូនចែកអីខ្លាំងយាយ អញអត់មានគិតទេអាកូនចៅអត់គិតអញផងហ្នឹងអញលក់អញរំស៊ីចបាយអូយមិនបាច់ខ្វល់ទេ បើយាយមិនគិតកូនចៅកូនចៅមិនគិតយាយចាំមើលតែនេះតាបន្តិចទៀតគ្មានអ្នកណាសែងទេយាយឯងហ្នឹង អូយអញមិនខ្វល់ទេអាកូនណា អេមីទីកោតែមើលឡានកូនឯងទិញមកលុយឯង ហើយខ្ពើមកធ្វើមកចំបាច់ឡានអាព្រូនឹង អាព្រូនឹងមិនមែនឡានទេ07មិនមែន02 03ទេណា ធូនប្រហែលក៏អាព្រូដែរឡានហ្នឹងបើមិនខ្ចីធនាគារបងក៏បងមលោះគេដែរនេះ អូយមិនដឹងកូនឯងទិញបងដាច់ដែរគ្រាន់បានជាអ្នកខ្លះដែរជីតកង់3ដើរទៅបែកញើសខៀហៀដល់កែងហ្នឹងហ៎ អេឲ្យតែមានលុយឲ្យថ្លៃកង់3គេ ទោះបីមិនក៏គ្រាន់បានដែរឯងពេលឯងឈឺជាកូនមកអើតមកឈ្ងោកគេមកលេងខ្លះគិតតែខ្លួនឯងទៅមិនដែលឃើញកូនមកអើតណាឯង ងាប់ហើយវាទាមកលេងខ្ញុំប្រាប់ថាហែងបាច់មកលេងទេឆ្នាំហ្នឹងវាក្តៅហើយតែលេងខេតគេផ្សេងខេលោចចាក់ជាងខេតហ្នឹង អើចាំមើលតិចទៀតទៅឈឺដីគេទៀតចាំមើលអាណាមកអើតចាំមើល ងាប់ហើយឯងក៏មិនខ្វះទេលក់ដីតែមួយអំពកអាណាគេមិនដែលទុកខ្មោចឲ្យនៅឆ្អុយទេ និយាយម៉ែខ្ញុំមើលទៅម៉ែដូចស្រឡាញ់កម្មាដល់ហើយនេះតែតែលេងខ្ញុំនឹងផ្ទះពេញហ្នឹងក៏ស្ពាយកម្មាហ្នឹងទៅដែរហើយកម្មាហ្នឹងវាម៉ែស្រឡាញ់ខ្លាំងអី អូយវាជាទម្លាប់របស់ម៉ែម៉ែតាណាមកណាអត់កម្មាអត់បានទេកម្មាហ្នឹងមានអត្ថប្រយោជន៍ច្រើនណាស់ណាកូន មិនខ្លះម៉ែ គេអាចផ្លាស់មួយទឹកក៏បានគេអាចស្វែងវេលទូលក្អមក៏បានអើហើយគេយកទៅចងរឹងឲ្យក្មេងដេកក៏បាននិយាយរួមកម្មាហ្នឹងគឺមានអត្ថប្រយោជន៍ច្រើនបើសិនជារៀបរាប់វិញគឺផលប្រយោជន៍នៅលើកម្មាហ្នឹងគឺច្រើនជាទីបំផុត ទូលបាំងថ្ងៃបានទៀត ហ្នឹងហើយទៅទូបាំងថ្ងៃទៅច្រូតទៅកាត់ណាក៏គេត្រូវការកម្មាហ្នឹងដែរ ចុះបានម៉ែដូចទ្រង់ស្រឡាញ់ស្រឡាញ់ហ្នឹង ហ្នឹងហើយវាជាទម្លាប់ដើរទៅណាមកណាអត់មានកម្មាគឺម៉ែនៅអត់សុខទេ មែនតែត្រឹមម៉ែទេតាំងពីយាយតាយើងមកគឺកម្មាជាប់រហូត ជាប់រហូត ឥឡូវឥឡូវខ្ញុំឲ្យម៉ែមើលអានេះមួយនេះម៉ែ មើលស្អីគេមើលអីគេ នេះនេះ កម្មាគេអាចយកមកច្នៃធ្វើអញ្ចឹងបានទៀត បាទសាស្អាតម៉ែឃើញច្រើនពណ៌ណាស់នេះហើយម៉ែស្រឡាញ់នេះលកានៅដៃប្រពន្ធខ្ញុំនោះហ៎ នេះលកាហ្នឹងហ៎ បាទ ម៉ាក់អីគេកូន អាហ្នឹងនាឡិកា Classy Boy ម៉ាក D1 នេះទាំងប្តីទាំងប្រពន្ធខ្ញុំពាក់នេះឃើញទេ អូអានេះប្រុសអានេះស្រីហ៎ បាទស្អាតណាស់ម៉ូតគេម៉ែឥឡូវនេះគឺគេមាន promotion អញ្ចឹង នៅហាង Classy Boy ទាំង3សាខាបាទម៉ែចំណាយអស់ចាប់ពី170តែមិនមែនម៉ែចំណាយទេកូនចំណាយទិញឲ្យម៉ែចូលឆ្នាំ មែនទេអី បាទគឺគេថែមនេះកាបូបកម្មាហ្នឹងឲ្យមួយឃើញទេពណ៌គេស្អាតស្អាតណាស់អញ្ចឹងម៉ែបានទាំងនាឡិកាប្រើម៉ែបានទាំងកាបូបបាទខ្ញុំនាំម៉ែទិញឲ្យបានមុនចូលឆ្នាំម៉ែពាក់ទៅវត្តឯណានៃស្ពាយកាបូបកម្មាទៅវត្តផ្លែគេទៀត ពាក់បង្អួតគេម្ដង បាទតើម៉ែមករៀបចំខ្ញុំជូនម៉ែឡើងទិញមកមកមកបាទដូច្នេះសម្រាប់អ្នកដែលគាត់ចង់បានកាបូបក្រមាដ៏ស្រស់ស្អាតនេះជាកាដូជូនដល់អ្នកមានគុណបាទកាដូជូនទៅកាន់មនុស្សជាទីស្រឡាញ់ឬក៏កាដូជូនខ្លួនឯងអាចបាទអញ្ជើញទៅ Classy Watch ទាំង3សាខាបាទសាខាទី1នៅក្រោយវាំងសាខាទី2នៅ Eon 3ជាន់ទី1សាខាទី3បាទនៅ Eon 2ជាន់ទី1បាទលោកអ្នកគ្រាន់តែចំណាយអស់ទឹកប្រាក់ចាប់ពី170ដុល្លារនិងទទួលបានកាបូបក្រមាដ៏ស្រស់ស្អាតដែលបង្ហាញអំពីអត្តសញ្ញាណរបស់ខ្មែរយើងមួយភ្លាមតែម្ដងដូច្នេះកុំភ្លេចទៅទទួលយកនូវ promotion ដ៏ពិសេសនេះបាទចាប់ពីថ្ងៃនេះរហូតដល់ចុងខែមេសាឆ្នាំ2024សួស្តីឆ្នាំថ្មីក៏ដូចជាជូនពរឆ្នាំថ្មីដល់បងប្អូនទាំងអស់មួយធ្វើណៃហ្នឹង ហើយខែម៉ៃថាជួខ្ញុំទៅជួបអ៊ំបងឯងហី អើអ៊ំបងនៅក្នុងហ្នឹងតើ ម៉េចអ៊ំបងឯងស្អីគេអ៊ំណាក់ហ្នឹងមែន មួយធ្វើអូនគាត់ទៅចូលញ៉ាំបាយផ្លែសង ស្អីគេបាយខ្វះកន្លែងញ៉ាំហ៎បាននាំខ្ញុំមកកន្លែងចឹងចឹងខ្ញុំប្រាប់ឯណាស្រឡាញ់ខ្ញុំណាអត់មានមនោខ្ញុំមកកន្លែងចឹងចឹងឯងស្រឡាញ់គ្នាទៅបានប្រហែលខែសោះហ៊ាននាំគេមកកន្លែងចឹងទៀតណា ណែនៅញឹមមិនទៀតមិនកុំចូលក្នុងទៅ ពីមួយទៀត Oh my god ទាំងអស់គ្នានឹងហើយទាំង3នាក់នឹងហើយ ណែបងឯងមើងងាយខ្ញុំពេកទេណា មើងងាយអីគេបងប្រាប់ឯងតើថាអ៊ំបងគឺគាត់បើកទស្សនៈហើយចុះបើមិនឯងមកជួបគាត់នៅហ្នឹងក៏ជួបគាត់នៅតាណាអូ ទស្សនៈអ៊ំមែនតាអ៊ំបើកទស្សនៈហើយវាហៅក្មួយឯងមកញ៉ាំបាយយើងមិនចូលទៅក្នុងហ្នឹងនេះយើងញ៉ាំនៅក្រៅខាងក្រៅនេះតើ អញ្ចឹងហ៎ អូអូនឯងធ្វើភ័យភ័យឡើងចង់ផ្អើលគេ មកចូលមក ចូល បងឯងដូចមើងងាយខ្ញុំពេកអីដូចខ្វះកន្លែងបាយអញ្ចឹងនាំគេទៅចូលបាយក្នុងទស្សនៈ ខ្ញុំមកប្រាប់តើថាអ៊ំបងគាត់បើកទស្សនៈនោះ ហើយថៃមុខរបរមកកកមិនចេះបើករស៊ីទេបើកមករស៊ីមុខរបរចឹងចឹង បើគាត់កបនៅអាហ្នឹងថ្ងៃគាត់មើលមួយផ្លែ8រៀលមួយផ្លែ8រៀលរៀងយូរ5 10 ឥឡូវបងឯងគិតមើលបើខ្ញុំជិះម៉ូតូចូលកន្លែងចឹងចឹងគេមើលមកសាំដែរខ្ញុំជាមនុស្សស្រីនេះ ទៅខ្វល់ពីអ្នកដទៃអីវាយើងស្រឡាញ់គ្នាមុខរបរណាយើងរកបានអត់ស្រស់ច្បាប់យើងរកទៅអូន ហីមិនឲ្យខ្វល់មិនខ្ញុំស្រីហ៎ បងនៅជាមួយអ៊ំបងតាមពីទូចបងវាស៊ាំនៅអន្តរសនៈហ្នឹងហើយ ខ្ញុំសូមសន្យាថានឹងរាប់អានគ្នាជារៀងរហូតរួមសុខរួមទុក្ខជាមួយគ្នាពេលញ៉ាំអីចេញលុយស្មើគ្នាហាមខ្ចីលុយគ្នាអញកាត់អីគេ ចុះបើពេលគ្នាខ្វះខាតអីហ៎ ពេលអញខ្វះខាតទៅខ្ចីលុយគេទៅ អូយហើយពួកម៉ាក់ខ្លួនឯងមិនឲ្យខ្ចីឲ្យខ្ចីលុយគេ អូយហើយចុះបងប្រែយោ បងប្រែគាត់មានលុយមកពីណាម៉ូតូខូចអត់មានលុយធ្វើផងហ្នឹង អញ្ចឹងមិនឯងហាមថាពួកម៉ាក់អត់ឲ្យខ្ចីលុយគ្នាទេបើខ្វះខាតទៅរណាបានរទៅ ងាប់ឯងរាប់អានគ្នាមិនឲ្យខ្ចីលុយតរ៉ែរាប់អានធ្វើអី កូនណា ចាប៉ា ប៉ាឥឡូវភ័យនេះ ប៉ាកាត់អីគេ ភ័យព្រោះពួកម៉ាក់ប៉ាហ្នឹងចាស់ចាស់អស់ហើយហើយម្នាក់ម្នាក់សើកើតទឹកនោមផ្អែម អូ ហើយប៉ាហ្នឹងក៏ពិបាកចិត្តដែរព្រោះយើងមិនដឹងថាអាហារណាដែលមានជាតិស្ករតិចអាហារណាដែលមានជាតិស្ករខ្លាំង ចា ហើយប៉ាញ៉ាំទៅពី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 ហ្នឹង តាមកូនដឹងអាហារដែលមានជាតិស្ករខ្លាំងណាបើពពួកផ្លែឈើដូចជាផ្លែតារ៉េនផ្លែខ្នុរផ្លែមៀនឬមួយកំពៅហ្នឹងសិតតែមានជាតិស្ករខ្លាំងហើយបើអាហារវិញណាគឺដូចបាយអញ្ចឹងប៉ាអើយបាយគឺមានជាតិស្ករខ្លាំងណាស់អញ្ចឹងប៉ាកុំសូវប្រសាច្រើនហើយពពួកគ្រឿងពងពពួកជាតិខ្លាញ់ហ្នឹងប៉ាកុំប្រសាហើយមួយទៀតហ្នឹងគឺគ្រឿងកំប៉ុងហ្នឹងហ្មងគឺថាជាតិស្ករច្រើនណាស់ប៉ា អញ្ចឹងចុះអាហារដែលជាតិស្ករតិចអីខ្លះទៅ បើអាហារដែលមានជាតិស្ករតិចចាំមើលដូចជាផ្លែឈើមានផ្លែប៉ោមផ្លែក្រូចក្រូចថ្លុងឬមួយក៏ផ្លែចេកអីហ្នឹងសិតតែមានជាតិស្ករតិចហើយបើបន្លែដូចជាស្ពៃក្តោបខាត់ណាឬមួយក៏តកួនម្រះអីហ្នឹងសិតតែជាតិស្ករតិចទាំងអស់ប៉ា អញ្ចឹងអាសាធ្វើម្ហូបស្ពៃខាត់ណាអីហ្នឹងឲ្យប៉ាញ៉ាំផង អត់អីទេប៉ាចាំកូនទៅសាទិញរបស់ដែលមានជាតិស្ករតិចជូនហើយប៉ាមួយទៀតណាកូនមានអីឲ្យប៉ា អីគេ នេះប៉ា ស្អីគេហ្នឹងកូន នេះគឺជាម្សៅទឹកដោះគោ Diabetic Formula Milk Powder ម្សៅដោះគោនេះគឺថាអាចជួយដោះស្រាយនៅបញ្ហាដូចជាផ្ដល់នូវសារធាតុចិញ្ចឹមនិងជីវជាតិផ្សេងៗសម្រាប់បំពេញតម្រូវការប្រចាំថ្ងៃដោយមិនធ្វើឲ្យលើសជាតិស្ករឯប៉ា អូតែប៉ុណ្ណេះប៉ាលេងបារម្ភពីរឿងទឹកនោមផ្អែមទៀតហើយ ចាចំពោះម្សៅដោះគោ Diabetic នេះដែលប៉ាកំពុងកាន់ហ្នឹងគឺសម្រាប់អ្នកទឹកនោមផ្អែមក៏អាចប្រសាបានឬមួយក៏មិនទាន់ទឹកនោមផ្អែមក៏អាចប្រសាបានដែរហើយ Diabetic ក៏មានដោះគោសម្រាប់ពីកូនក្មេងរហូតដល់មនុស្សធំទៀត អូបើអញ្ចឹងប៉ាញ៉ាំរាល់ថ្ងៃមែនទេ ចាប៉ាប្រសារាល់ថ្ងៃទៅពេលអស់ប៉ាប្រាប់កូនមកកូនទិញជូនប៉ាទៀត បាទដូច្នេះសម្រាប់ព័ត៌មានផ្សេងផ្សេងបាទលោកអ្នកអាចធ្វើការតាក់ទងទៅកាន់ page Royal Os Cambodia ឬក៏លេខទូរស័ព្ទបាទ012 74ខ្ញុំបាញ់ទឹកមួយប៉ាមិនជន់កំភ្លើងខ្ញុំបន្តិចចឹង ហើយហ្មងយកកំភ្លើងបាញ់ទឹកហ្នឹងយកទៅលេងនៅស្រុកមែន ខ្ញុំថាយកទៅបាញ់ទឹកលេងនៅស្រុកបើចឹងបានអីលេងហើយនេះ អូមិនខ្វះគេមិនដែលលេងកំភ្លើងបាញ់ទឹកទេជំនាន់ប៉ានោះ មកចេះលេងអីហើយយកអាហ្នឹងលេងតែមួយមុខអីចឹង ណែនៅមានទៀតនេះទៅដល់គ្នាឡើងឡានទាំងអស់គ្នាអូខេនៅ អូខេ អូខេ yeah can China អីគេប៉ាលោតដូច screen eco នោះ អូអានឹងប៉ាដាក់ឲ្យវាស៊ីប្រេងតិចហ្នឹងហ៎ កាចាក់ចម្រៀងចាក់អីមើល អូយអត់ទេសាក់ថ្មឲ្យពេញសិន អូយប៉ាអូយប៉ាទៅរួចដែរនោះ ផ្លូវអញ្ចឹងហ្នឹងហើយកលិកលុកច្រើនណាស់ណាប៉ា នៅឲ្យតែស្ងៀមទៅ មកហើយមកហើយលោកអើយឡានថ្មីទៀតហើយឆ្នាំនេះអើយខេមអើយកូនអញដោះឡានថ្មីទៀតហើយវើយអូយស្អាតមកម៉ានេះ ហែខ្មាស់គេ ញៀបសួរយាយ អើចាងអើអើអើអូយចង់នាំគ្នាមកម៉ាអ្នកហ្នឹងហ៎ មកទាំងអស់ហ្នឹងម៉ែ អូ យអឺមិញប៉ាជិះមកចង់ហួសអាផ្លូវដែលបត់មកចង់វគ្គ ឲ្យតែឃើញឆែអំពកពីរហ្នឹងបត់ចូលមក និយាយនៅតែត្រឡប់និយាយអញ្ចឹងខ្ញុំស្ដាប់អត់ចង់បាន អឺនេះនេះនាំនិយាយបានចុះទៅមកយាយទៅដាក់ស្នាងដាំបាយណា អឺមកយាយមានជំនាញក្រាំប្រៃអត់ អូមកយាយទិញមកពី2000ណា អូយពី2000ណាញ៉ាំណាអត់ទេនេះ អូយ ចាំជួយទៅយាយផង ខ្ញុំនិយាយអីវ៉ាន់សិន ដោយសារល្ងាចនេះកូនមិនបាននៅលេងជាមួយម៉ែទេទៅត្រឡប់ទៅផ្ទះវិញព្រោះនៅផ្ទះមានការ អូនាំនិយាយទៅឥឡូវហ្នឹងមែន បាទហើយជូនស្លាកដកហើយជូនស្លាកម៉ែហើយនឹងលុយជូនម៉ែនេះ100ដុល្លារហើយនឹងលុយខ្មែរ40ម៉ឺនម៉ែ អូលុយដុល្លារ100លុយខ្មែរ40ម៉ឺន បាទយាយ 20 30 35ម៉ឺនណា អេ40ម៉ឺនម៉ែ អើយ35ម៉ឺនទេឥឡូវអាខ្លួនឯងក៏មកចង់បាត់អញបាត់ឃើញអញចាស់ហ្នឹងអញអត់ទាន់ភ្លើទេនេះ35ម៉ឺនណាណា35ម៉ឺនទេ 10 20 35ម៉ឺន អើយមកចង់កោអញតើឲ្យអញ35អញឲ្យតាម35ម៉ឺនហ្នឹងហើយឲ្យពោតាមហ្នឹងណាកុំខឹងអញណាអញឲ្យពោហើយអញឲ្យពោតាមតាមទឹកលុយហ្នឹងហើយ 50000សោះហ្នឹង បាត់50000សោះហ្នឹងហ៎យាយ 50000ហ្នឹងរាប់បាត់ ឥឡូវ40ម៉ឺនហើយ 40ម៉ឺន មកយាយ ឲ្យគាត់បញ្ជាក់ម្ដងទៀតសិនណា មើលណា លោកបាត់ហ្នឹងទេទៅទាយើងឡប់ឡានមកវិញ អានេះបាន40អានេះបានគ្រប់ អញ្ចឹងឲ្យពោតាម40ម៉ឺនហ្នឹងមក យាយយាយ ហើយឲ្យកូននេះធ្វើដំណើរតាមផ្លូវឲ្យទិញឡានថ្មីនេះណាអូឡាននេះគេហៅម៉ាក់អីគេកូន Ford ម៉ែ Wildtrak យាយ Ford Ford អូម៉ំបាគេណាស់ចឹងហើយកូនជិះឡានថ្មីនេះធ្វើដំណើរទៅទីកន្លែងណាជួបតែសុខនិងចម្រើនចាកុំឲ្យជួបឧបសគ្គអីទាំងអស់ណាកូនណា សាធុសាធុ សាធុ អូងាប់ហើយអូយអស់លេងហើយមន់អញអើយមកម្ដងម្ដងមើលអស់លេង ចំអើយ អូអូកប់បានមែនអស់ហើយមន់អញស្មូលមានអាមួយនឹងផង អឺតោះចាំជួយហុចអីវ៉ាន់ឲ្យប៉ាផង ចា បាទកាយកចេក យកមក យកដងទៅទៀត យកទុកធ្វើអីម៉ែដង ចេកយកទៅណាចេក អូចេកនេះឆ្ងាញ់ណាស់យកទៅធ្វើចេកខ្ទិះចេកអីនោះ ណែ ប៉ា អង្គយាយនៅសល់ហ្នឹងយកមកទុកធ្វើអី នៅចិត្តទ្វារហ្នឹងហ៎ អើ ចុះទុកឲ្យយាយហូបនេះសល់ក អូគាត់ ន្លះទេ គាត់ប្រសាអីប្រហែលគាត់ប្រសាតែបន្តិចទេសល់មកយកមកយាយណាបានអង្គស្រាអាកូនណាអើ ចូលកនអបង អឺអឺ យកកហ្នឹងទៀត យកមិនម៉ែអង្គឆ្ងាញ់កស្រែយើងហ្នឹងណានេះមកទៀតអើ អូហើយ នឹងស្រែចំត្មងនេះទៅដល់បបរមាន់មកតោះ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 ហេបាត់នេះ អើ យាយ យាយខ្ញុំជម្រាបលា ទៅវិញណាយាយណា អើទៅចោះបើឆ្នាំក្រោយមិនបាច់មកឯណាកូនណាបើរវល់ណា អញ្ចឹងម៉ែ អឺចាំមកទៅអីកូនបើមកម្ដងម្ដងដូងមិននៅមកធ្លាយក៏យកកនៅកន្លះបាវក៏យកហើយមន់អញនៅមេមួយហ្នឹងវាយកទៅប្រហើយទៀត យាយខ្ញុំគប់អាឈ្មោះដែរគប់អត់ត្រូវត្រូវមីមេអូ អើអញ្ចឹងបើបានអញ្ចឹងទៅប្រាប់ឆ្នាំក្រោយបាច់មកទេកូន ម៉ាយើងយកវ៉ាន់ពីយាយច្រើនជូនលុយគាត់ថែមណា អីម៉ែចាំខ្ញុំជូនលុយម៉ែថែមទៀត កូនគេដឹងដូចកូនអញអត់ណា